โอ้โหเนี่ยบงโพนายสาตะเทียดได้ชนอนมุนกิดะมาเนี่ยมาเนี่ยអូយដឹងតកើតអស់ហើយទេបងប្អូនហើយច្រើនណាស់បងប្អូននេះរស់នេះទៀតជុំវិញហ្នឹងហ្មងនេះខាងនេះសាលារៀនសម្រាប់សាលារៀននៅក្នុងវត្តនឹងប្រើសាលារៀនចឹងខ្ញុំទៅមុខបន្តទៀតសិនបងប្អូនសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាទិដ្ឋភាពនាព្រឹកព្រលឹមនៅខាងនរាខាងភូមិនរាហៅថាតកប់អីហ្នឹងណាបងប្អូនបាទទិដ្ឋភាពទៅនេះផងដែរគឺខ្ញុំបានសនុំពោពីបងស្រីដែលគាត់ចង់ឃើញទិដ្ឋភាពមកខាងតកប់មកខាងនរាអញ្ចឹងថ្ងៃនេះផងដែរខ្ញុំបានបានមកដល់ទិដ្ឋភាពទាំងស្រុងបាទបានមកថតទិដ្ឋភាពទាំងស្រុងនៅខាងតកប់ខាងតំបន់ខាងបាសែនអីហូបហែបងប្អូនហើយហើយឈៀងចូលដល់វត្តសម្ដេចអីទៀតបងប្អូនថ្ងៃនេះគឺថាច្រើនកន្លែងមែនទេដែលខ្ញុំបានមកថតចែកជូនបងប្អូនទាំងអស់គ្នាទស្សនាហើយនៅពេលដែលព្រឹកព្រលឹមបែបនេះយើងជិះមកគឺថាស្រស់ស្រាយខ្លាំងមែនទេបងប្អូនទិដ្ឋភាពវាស្រាយយើងមើលទៅគឺថាលំលងចឹងណាបងប្អូនមកហើយស្រូវកន្លែងខ្លះក៏មានបាទច្រូតបដាបដាកន្លែងខ្លះក៏ចាប់ផ្ដើមដោះកន្លែងខ្លះក៏ទើបតែចាប់ផ្ដើមផ្លែចឹងណាបងប្អូនទិដ្ឋភាពបែបនេះគឺខ្ញុំគិតថាបងប្អូនដែលក៏រស់នៅឯឆ្ងាយក៏គាត់មើលហើយនឹងស្រុកកំណើតមែនទេហើយបងប្អូនដែលមានស្រុកកំណើតនៅខាងតប៉ុននៅខាងបាសែតបងប្អូនអាចខមមិនខាងក្រោមផងបាទនេះគឺជាផ្សារតប៉ុនដែលខ្ញុំបានជីកកាត់មកបងប្អូនផ្សារតប៉ុននេះផងដែរគឺមិនសូវជាមានអ្នកលក់ច្រើនទេបងប្អូនដោយសារតែផ្សារតប៉ុននិងបាសែតគឺជិតគ្នាមែនទែនអញ្ចឹងអ្នកភូមិក៏គាត់នៅតែក្នុងភូមិនឹងទៅគាត់មិនអាចមកឆ្ងាយបានទេបងប្អូនបាទដូចផ្សារនរាផ្សារអីសពូអ្នកមកទិញច្រើនវិញដោយសារតែនៅខាងសាលាតាអូនគឺគេមានផ្សារធំនោះនៅខាងនរាទេបងប្អូនបាទអញ្ចឹងបងប្អូនជើទស្សនាទាំងអស់គ្នាបន្តទៀតសិនដោយសារតែជិះមកនឹងខ្យល់ផងទៅឆ្លៀតបញ្ចូលសម្លេងខ្លះសម្លេងដើមខ្លះអញ្ចឹងណាបងប្អូនជើទស្សនាទាំងអស់គ្នាដែលខ្ញុំបានមកដល់ផ្សារបាសែតហើយនេះគឺជាផ្សារបាសែតទេបងប្អូនហើយផ្សារបាសែតពេលព្រឹកអញ្ចឹងក៏មិនទៅមានអ្នកលក់ប្រមាណបងប្អូនបាទហើយនេះគឺជាវត្តបាសែតថ្ងៃនេះចង់នាំបងប្អូនទាំងអស់គ្នាមកមើលតាមទេសភាពនៅតប៉ុននៅបាសែតអញ្ចឹងបងប្អូនបាទវាសារតែឃើញមានបងប្អូនជាច្រើនដែលគាត់សនោមពោចង់ឃើញឲ្យខ្ញុំមកថតខាងតកុកខាងបាសែតខាងតប៉ុនអញ្ចឹងទៅហើយនេះគឺជាទិដ្ឋភាពដែលខ្ញុំបានមកដល់ហើយបងប្អូននេះខាងនេះគេហៅបាសែតណាបងប្អូនហ្នឹង
ហើយនៅបផ្សាយនេះផងដែរក៏មិនសូវជាមានអ្នកលក់ដូរច្រើនដែរបងប្អូនមានមួយមួយដែរទេចេញពីបផ្សាយទៅមានអីទៀតចាំមើលខ្ញុំថតឲ្យបងប្អូនមើលដោយសារតែខាងបែកខាងនេះខ្ញុំមិនសូវបានមកដល់ដែរពួកអីតែតាមលងរហូតដល់ពេលមានបងប្អូនគាត់ខមមិនច្រើនគាត់ថាចង់ឃើញខាងនេះបែកខាងនេះអញ្ចឹងទៅក៏ឆ្លៀតមកថតចែកជូនបងប្អូនបាទអូលោកបានបាទហើយស្មាតហើយតាមនេះសម្បូរជាងគេគឺធ្វើស្រែធ្វើចការហ្នឹងឯងបងប្អូនបើស្រែតប៉ុនអីហ្នឹងគឺលំដាប់ហើយធ្វើបើនិយាយពីស្រែវិញគឺល្អគាត់ធ្វើស្រែល្អមែនទេទឹកក៏សម្បូរទឹកបើថាលើនិយាយរឿងទឹកវិញគាត់សម្បូរប្រើគ្រប់គ្រាន់ណាបងប្អូនស្រែគាត់បានល្អច្រើនដូចថានៅនេះមានប្រព័ន្ធទឹកមកគ្រប់គ្រាន់ឬមិនយើងមិនដឹងតោះកន្លែងខ្លះវាមិនទាន់មានល្អទេស្រែស្រូវឡើយហើយមើលគាត់លក់ស្ងាត់ហ្នឹងបងប្អូនអូផ្ទះបុរាណតាមនេះសម្បូរផ្ទះចំណាស់បាទផ្ទះបុរាណច្រើនអូនេះគេហៅភូមិសម្បត្តិវិញហើយបាត់បើខ្សែត្រឹមនេះអានេះចូលដល់ភូមិសម្បត្តិវិញហើយភូមិសម្បត្តិហើយសង្ឃឹមថាវីដេអូនេះបងប្អូនបាទពេញចិត្តទស្សនាក៏ដូចជាគាំទ្រវីដេអូផងដែរដោយសារតែថ្ងៃនេះខ្ញុំមានពេលខ្ញុំឆ្លៀតមកថតតាមស្រុកស្រែខ្លះទៅហត់តាមហាងញ៉ាំអីខ្លះចង់បង្ហាញបងប្អូនឲ្យដឹងបាទពីទស្សនវិជ្ជាក៏ដូចជាសកម្មភាពថ្មីថ្មីនៅក្នុងខេត្តយើងអញ្ចឹងណាបងប្អូនតាមនេះមានកราសាំងមានអីរបស់គេដែរណាគួរសមដែរអ៊ូអតាមម្ដងនេះវិញមានភូមិគេមនុស្សច្រើនប្រាន់បើនៅនេះភូមិសម្ដេចអូនៅវត្តសម្ដេចអឺសបោនេះកន្លែងគេឲ្យតូបជួលគេតូបផ្សារយើងមួយដែរទីច្រើនទឹកគេប្រើប្រាស់ទឹកអូនេះទឹកអូប្រព័ន្ធទឹកគេខ្លាំងឡើងនេះវត្តសម្បត្តិហ្នឹងហើយវត្តសម្បត្តិពុទ្ធសករាជ2552អូនេះលបងវត្តសម្បត្តិលបងនេះលបងពីដើមមកហ្មងមើលតាពួរដឹងនេះនេះបាទវត្តសម្បត្តិឥឡូវទៅតង់តិចទៀតសិនចាំមកវិញខ្ញុំចូលថតនៅក្នុងវត្តសម្បត្តិឲ្យបងប្អូនទស្សនាខ្លោងគៀខ្លោងអីខ្លោងគៀពីដើមមកហ្មងនេះអូបងប្អូនវត្តសម្បត្តិនេះអំដូចចង់ថាបើនិយាយពីរូបសំណាក់វិញដូចនៅខាងវត្តកំណប់រូបសំណាក់ចំណាស់បងប្អូននេះច្រើនហត់ដីតលីដីតនៃច្រើនមែនទែនដីធំវត្តភ្លៀងធ្លាក់ទៅវាក្រាន់តិចទៅតាមផ្ទះតាមអីតំណាំយើងមើលទៅគឺថាស្រស់ស្រាយណាបងប្អូនដើមល្ហុងគេចងថ្មដើមល្ហុងពីដើមពីដើមឲ្យតែលឺថាវាធ្ងន់វាអត់ផ្លែគេចងថ្មចងអីវាទាំងទៅ
ចងឲ្យវាធួនទៅវាផ្លែយីគិតទៅចាស់ចាស់ពីដើមគាត់ប្រកែនឹកឃើញធ្វើហើយធ្វើទៅបានផលរបស់គាត់មិនមែនគេតែធ្វើធ្វើទៅបានផលតើវ៉ាចាទៅតាមនេះធ្វើលុងធ្វើអីលក់តាអូមកដល់ខាងនេះអ៊ុំគេធំដែរតាអ៊ូអោនេះមើលមានសំណងមានអីលក់របស់គេធំដុំផ្លូវនេះខ្ញុំឆ្លប់មកយូរខ្ញុំមកទៅខាងស្ទឹងត្របស្ទឹងអីខ្ញុំជិះតាមនេះឯងទៅស្ទឹងត្របនេះអូខាងហ្នឹងសបោអីនេះសបោស្រែចកាធំធំហ្នឹងហាក់ទៅខែទឹកឡើងវិញសបោមនុស្សទៅលេងមែនទេបងប្អូនហ្នឹងជិះទូកប៉ណាំងគ្នាដូចស្អីចឹងភូមិស្វាយសអូខាងនេះខាងនេះអឺផុតភូមិសម្បត្តិឥឡូវដល់ភូមិស្វាយសវិញបងប្អូនដល់ពេលជីចឹងទៅបានយើងមើលគេដាក់ចឹងទៅស្រួលយល់ល្អតែតាតាមភូមិចេះនេះភូមិស្វាយសភូមិស្វាយសភូមិសម្បត្តិភូមិបផ្សែងនៅជិតជិតគ្នាហ្នឹងឯងភូមិតែភូមិតប៉ុនហ្នឹងឯងតាមើលភូមិតប៉ុនតាមនេះដើមឈើនៅរອບមាត់ស្ទឹងច្រើនណាអានេះហៅស្ទឹងដល់បងប្អូនអូនេះតែពីច្រើនគេហៅស្ទឹងស្ទឹងហ្នឹងនេះទឹកអូបលាយអូនេះទៅដល់ណាដល់ណីនេះធំមែនទេមើលអូសបោចំបើងទុកឲ្យកោស៊ីស្រុកទីស្នាក់ការគាត់នឹងកំចំទីគាត់ពត់សំណាញ់នឹងចំទីនិយាយរឿងទីតនបាននៅផ្ទះធ្វើត្រង់ទីទៅពេលធ្វើត្រង់ទីទេដើមស្នោតនេះខ្ពស់ខ្ពស់ដល់ហើយដើមស្នោតពីដើមដើមដើមស្នោតកាន់តែខ្ពស់កាន់តែសឡូនណែមើលបងប្អូនមើលអូគេអូគេពេលធ្វើផ្លូវចឹងចាក់ទឹកបាត់អូដល់ពេលគេចាក់គេចាក់ផ្លូវគេចាក់ដីបាត់អូបាត់អញ្ចឹងដល់ពេលទឹកឡើងមកលិចអស់អានោះស្ទះផ្លូវស្ទះអីចឹងទៀតស្ទះទឹកស្ទះផ្លូវទឹកអូកាន់តែលុងលោទៅនេះពេលយើងជីចេះទៅឃើញដើមថ្មទាំងជួរមកហូរស្អាតមើលចេះទៅនេះឃើញមកដល់តាមនេះបងប្អូនភូមិមិនសូវមានផ្ទះតែមិនសូវមានអ្នកនៅស្ងាត់មែនទែនហ្មងហើយដូចខ្ញុំល្អឯងសួរពួកគាត់ចឹងមិនសូវមានអ្នកនៅទេតរោស៊ីឆ្ងាយឆ្ងាយទៅឆ្ងាយបន្ទាននេះជំរុកបងប្អូននេះជំរុកពីដើមគេដាក់ហុកបាតមកធ្វើចរុកលេជាមួយនឹងច្បាំងធ្វើអីគឺទៅចាស់ចាស់ពីមុនឆ្នៃបានល្អណាមុំមុំគាត់យកមកប្រើប្រាស់បានយើងឥឡូវធ្វើដល់តែថ្មឈើដាប់ដាប់ពីដើមយើងអត់យើងចេះឆ្នៃចេះតែនៅបានទៅ
ហើយក្តីសុខទៀតណាបងប្អូននៅអាយឬអីនេះមានត្រីមានអីផងដាក់ត្រីដាក់អីមើលឡៅឆ្លោះទៅណានៅនេះហ៎ខ្ញុំជិះមកដល់វត្តសម្បត្តិវិញណាឥឡូវចូលមើលទីសិនបងប្អូនព្រោះឲ្យទៅឆ្ងាយណោះទៀតយើងមិនដឹងភូមិសាស្ត្រយើងទៅដល់ណាខ្លះទៀតវាឆ្ងាយអញ្ចឹងចូលថតនៅវត្តសម្បត្តិសិនឯក្បាច់អូវត្តសម្បត្តិធំមកបងប្អូនព្រះវិហារគេបណ្ណានៃមើលក្បាច់ក្បោអីស្អាតវត្តនេះបាទវត្តសម្បត្តិអូមានថ្មបុរាណហ្នឹងបងវត្តនៅតាមនេះបងប្អូនពេលមានកម្មវិធីអីអ៊ូអអូមានក្បាលខ្មោចទៀតនេះទៅមើលទៅមើលសិនគេដាក់ហើយជាវត្តសម្ដេចមានប្រវត្តិពីចំនួនមុនដែរតាមមើលនេះបងប្អូននេះមើលសត្វក្បាលម៉ោយបែបចំនួនមុនណាវ៉ាវទុំវិញប្រៅដូចវត្តសំរោងដែរបងប្អូននេះមើលនេះងត់តើបងងត់តើកែងត់តើកែអូនេះបងប្អូនខ្ញុំមិនដែរដឹងទេវត្តសម្ដេចទៅហើយទៅពេចទៅមើលទៅអូតាមពិតគេមានដាក់ឆ្អឹងដៃដោយវត្តសំរោងដែរណាមើលទៅសុំឡើងថតតិចខ្មាតទៅឡើងថតចែកជូនបងប្អូនទាំងអស់គ្នាទស្សនានេះតាធាតដែលជំនន់មុនគេដាក់មកនេះមើលនេះដល់តកើតអស់ហើយទេបងប្អូនច្រើនណាស់បងប្អូននេះបងនេះទៀតជុំវិញហ្នឹងមកវត្តសម្បត្តិនេះថ្មប្រាសាទបុរាណដែរណាអូមានរូបមានរូបកពើរូបអីដែរតើបងប្អូននេះបងទីនេះគេហៅអីគេបងប្រាសាទដែរហីបងអូហើយមានរូបចម្លាក់រូបអីដែរជុះខាងនោះហូសត្វបុរាណទាំងអស់ហ្នឹងឯង
វ៉ាវមើលពូអ្នកណានេះដែរអីខ្ញុំអ្នកកំពុងស្មើតែខ្ញុំមកពីចំណាយអន្តៈណាអូតាំងពីជំនាន់មុនម្លេះបាទចាំមកគាត់ស្គាល់ភូមិសាស្ត្រនេះច្បាស់លក់ថ្នាប់ពីគេដែរអីទាំងអស់ហ្នឹងគេមនុស្សខោខាន់មួយអស់បាទអស់លុយអស់គេជប់បានសម្រាប់ទៅអាចស្រះនេះបងដាក់យ៉ាងតិចក៏300ទេមានណៃតកលមានទាំងអស់ដាក់ស្រែដាក់គាត់មុខដាក់ព្រិចដាក់គេដាក់ទាំងអស់ការថលនេះកត់ដូចចែកដៃចែកដៃច្រឡំកត់អ្នកប្រាប់មកខុសដែរវត្តបសៃតអេវត្តបសៃតវត្តសម្ដេចចេញវត្តបសៃតនៅឡែណាហ៎នៅឡែណាដល់នៅសត្វនោះមកទីមកវត្តតាមនេះហ៎បាននេះសបោចាក់ដីបុរាណបុរាណច្រើនណាស់នេះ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 ឯងវត្តឡំបរនេះទេបងប្អូនមើលនេះធំណាស់វត្តសំដេចនេះខ្លងជឿប្រពន្ធណាមិននេះអូនេះរូបយក្សពាំងស្ដាច់ពាំងព្រះអត់ឲ្យចេញទៅនេះនេះអូនោះដល់នោះទៀតនោះខាងនេះសាលារៀនសំដេចសាលារៀននៅក្នុងវត្តនឹងប្រើសាលារៀនចឹងខ្ញុំទៅមុខបន្តទៀតសិនបងប្អូនបាទមានអ្វីផ្លែងខ្ញុំនឹងថតតែជូនបងប្អូនបន្តទៀតព្រោះដើមស្នោដុះស្អាតម្ល៉េះមកជួហ្មងក្របសាបផ្សាយវិញហើយបងប្អូនសាផ្សាយនេះគេលក់ទាំងទាំងព្រឹកទាំងល្ងាចតែមិនសូវមានមនុស្សប៉ុន្មានដែរបងប្អូននេះវាស្ងាត់ដែរនេះតែសបោរបស់លោកតាពីច្រើននៅសបោបងប្អូនខ្មែរឥស្លាមគាត់លោកច្រើនមែនតើអ្នកនៅនិយាយរួមនៅតប៉ុននេះគឺសបោខ្មែរឥស្លាមច្រើនណាបងប្អូនហ្នឹងហើយបើមកតិចទៀតតាមសាតប៉ុនវិញមកនេះលោកបាន់បាតហើយតែតិចទៀតចូលដល់កាន់បិណ្ឌលោកលេងបាន់បាតហើយនេះលោកបាន់បាតទូទូទៅលោកលោកនៅវត្តតប៉ុនហ្នឹងឯងបងប្អូននេះមករកវត្តតប៉ុនហ្នឹងឯងវត្តតប៉ុនផ្សារតប៉ុនផ្សារជិតជិតគ្នាអញ្ចឹងបានផ្សារផ្សាយតែអត់សូវមានមនុស្សទេដោយសារតែអ្នកនៅតប៉ុនហ្នឹងគេទិញត្រីនៅណេះទៅទិញម្ហូបនៅណេះទៅបើអ្នកនៅខាងផ្សាយហ្នឹងគេទិញនៅផ្សាយទៅទៅពេលអញ្ចឹងមិនសូវមានអ្នកដូចថាឆ្លងភូមិទៅទិញផ្សារមកភូមិមកភូមិតូចតូចនេះវត្តតប៉ុនThank you.
ដល់ផ្សារនរាផ្សារនរាម៉ោង9ហើយរៀងស្ងាត់បន្តិចហើយបងប្អូនតែបើសិនជាពេលព្រឹកមិនសម្បូរអ្នកលក់អញ្ចឹងនេះអ្នកលក់អ្នកទិញសម្បូរដូចគ្នាផ្សារនរាពួកឯងនៅសាលាត្អូនសាលាឯងគេយកមកលក់នៅនេះឯងអ្នកនៅសាលាត្អូននេះសម្បូររបស់លក់មែនទេនៅនេះហើយរបស់តម្លៃសមរម្យមែនទេផ្សារនរានេះបើខាងក្នុងបន្តិចនេះចូលមកខោផ្សារសម្រោងក្នុងវិញតែមកបាននេះរៀងស្បើយវាថាពីព្រឹកបនសបូនេះឈ្ងុយសង្វាក់ឈ្ងុយសង្វាក់ហ្មងផ្សារនរានេះក៏លក់លើផ្លូវធំណាស់នេះផ្សារសម្រោងក្នុងចូលមកបន្តិចមកផ្សារសម្រោងក្នុងផ្សារនេះថ្ងៃឡើងស្ងាត់ឈឹងមានតែព្រឹកហ្នឹងឯងថ្ងៃនេះបានបង្ហាញបងប្អូនច្រើនទីតាំងមែនទែនទីថតហ្មងបងប្អូនទៀវតាមនេះក៏សម្បូរខ្មែរឥស្លាមច្រើនដែរចេញមកខាងនរានេះបាទអញ្ចឹងវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរបងប្អូនបាទអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូពីដើមដល់ចប់បាទកុំភ្លេចជួបគ្នាវីដេអូក្រោយទៀត